ក្រុមចៅព័ត៌មានវិទ្យាដ៏ធំមួយរបស់រដ្ឋាភិបាលចិនកំពុងកំណត់គោលដៅចូលមកគ្រប់គ្រងទិន្នន័យរបស់ស្ថាប័នរដ្ឋាភិបាលកម្ពុជាយ៉ាងហោចណាស់ចំនួន24ស្ថាប័នតាមរយៈសេវាកម្មបំរុងទុកពពកឬអង់គ្លេស Cloud Backup Service នេះបើតាមការឲ្យដឹងពីមជ្ឈមណ្ឌលបច្ចេកវិទ្យានិងការច្នៃប្រឌិតសកលនិងក្រុមបណ្ដាញ Palo Alto Unit 42 យោងតាមការស៊ើបអង្កេតថ្មីមួយរបស់ក្រុមអ្នកវិភាគការគម្រាមកំហែងតាមប្រព័ន្ធ Internet របស់ Palo Alto រកឃើញថាស្ថាប័នជាង 20 របស់រដ្ឋាភិបាលកម្ពុជាដែលត្រូវបានក្រុមចៅព័ត៌មានវិទ្យារបស់រដ្ឋាភិបាលចិនហៅថា APT 40 កំណត់គោលដៅរួមមានក្រសួងការបរទេសស្ថាប័នបោះឆ្នោតស្ថាប័នសិទ្ធិមនុស្សស្ថាប័នប្រជាកម្មស្ថាប័នហិរញ្ញវត្ថុស្ថាប័ននយោបាយ ស្ថាប័នធនធានធម្មជាតិនិងស្ថាប័នទូរគមនាគមន៍ស្ថាប័នទាំងនេះត្រូវបានគេពិនិត្យឃើញថាធ្លាប់បានតាក់ទងជាមួយក្រុមនេះកាលពីអំឡុងខែកញ្ញានិងខែតុលាខណៈក្រុមចៅព័ត៌មានវិទ្យាមួយនេះក៏មានបណ្ដាញជាមួយក្រសួងសន្តិសុខរដ្ឋរបស់ចិនដែលមានសេវាកម្មចារកម្មបរទេសនិងមានឈ្មោះថាបណ្ដាញបច្ចេកវិទ្យាចាងឌូ 404បើផ្អែកតាមការចុះផ្សាយរបស់សារព័ត៌មានThe Washington Postកាលពីថ្ងៃពុធនិងយោងតាមរបាយការណ៍ចេញផ្សាយពីក្រុមបណ្ដាញសន្តិសុខ Internet Palo Alto គឺស្ថាប័នរបស់កម្ពុជាទាំង24នេះគឺផ្ទុកទិន្នន័យសំខាន់ៗនិងទិន្នន័យរសើបជាច្រើនដូចជាទិន្នន័យផ្នែកហិរញ្ញវត្ថុឯកសាររដ្ឋាភិបាលរួមទាំងព័ត៌មានរបស់ពលរដ្ឋផងក្នុងនោះការវាយតម្លៃរបស់ក្រុមអ្នកជំនាញផ្នែកសន្តិសុខបច្ចេកវិទ្យាអះអាងថាស្ថាប័នរបស់រដ្ឋាភិបាលកម្ពុជាទាំងនេះទំនងជាអាចនឹងត្រូវស្ថិតក្រោមគោលដៅគ្រប់គ្រងរបស់ក្រុមចារកម្មចិនក្នុងរយៈពេលយូរ ពីព្រោះអ្នកជំនាញលើកឡើងថាហេតុផលដែលក្រុមចារកម្មចិនចូលមកគ្រប់គ្រងទិន្នន័យនៃស្ថាប័នខ្លះរបស់រដ្ឋាភិបាលកម្ពុជាក៏ព្រោះថានេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងបង្កើនទំនាក់ទំនងបន្ថែមរវាងកម្ពុជាចិននិងជាប់តាក់ទងជាមួយបញ្ហាភូមិសាស្ត្រនយោបាយដោយចិនកំពុងពង្រីកមហិច្ឆតាលើវិស័យយោធាក្នុងតំបន់ក្នុងនោះក៏ជាប់ពាក់ព័ន្ធនឹងមូលដ្ឋានទ័ពរៀមរបស់កម្ពុជាផងមួយផ្នែកទៀតកម្ពុជ
ឆ្នាំ2018ការស្រាវជ្រាវមួយរបស់ក្រុមហ៊ុនតាមដានការគម្រាមកំហែងតាមប្រព័ន្ធអ៊ីនធឺណិតមិនឌៀនដែលបច្ចុប្បន្នគ្រប់គ្រងដោយក្រុមហ៊ុន Google រកឃើញថាក្រុមហែកឃ័ររបស់រដ្ឋាភិបាលចិននេះក៏បានចូលមកគ្រប់គ្រងទិន្នន័យបោះឆ្នោតនៅកម្ពុជាកាលពីឆ្នាំ2018ពិសេសកំណត់មុខសញ្ញាលើអ្នកនយោបាយបកប្រឆាំងថែមទៀតសូមជម្រាបថាក្រុមចៅព័ត៌មានវិទ្យាចិននេះ គឺស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលចិនគឺក្រសួងសន្តិសុខរដ្ឋ MSS និងមានឈ្មោះថា APT Cyber ក្រុមនេះមានមូលដ្ឋាននៅក្នុងខេត្តហៃណានប្រទេសចិននិងផ្ដើមសកម្មភាពចាប់តាំងពីឆ្នាំ2009នេះបើយោងតាមការបញ្ជាក់ពីក្រុម FBI និងទីភ្នាក់ងារសន្តិសុខអ៊ីនធឺណិតនិងហេដ្ឋារចនាសម្ព័ន្ធ CISA ក្រុមចៅព័ត៌មានវិទ្យាចិននេះតែងតែកំណត់គោលដៅទៅលើស្ថាប័នរដ្ឋាភិបាលសកលវិទ្យាល័យក្រុមហ៊ុនល្បីៗដែលមានមូ
tiên lục lý sô thị ra dụng. Các bị thường ngày bảo hòa mà xa mình bàn này nóm tự căn xa mà chức cả nạp bạc lương tiên thân ạ khảo chiến đòi chấp tăng bị cả nạp cảm mạ thị ca bọt thị bản cả nạp bạc rơi chất thiên ý khai trọng sọc hắn. Nâng chiếc bị xe khổng bực xa không xong cả tiền bí bọn mở rồi cao sập rộng bày rút đã chọp chân áo bị cả nạp bạc lương tiên trâu bảo căn chùm hô rộng bọc luôn ở bàn chọp chuồn. Nâng át nụ vọt tuôn nề tì phía rực cách sọp tam lẹ khăn đề cạ bọt bình chiếc tì khăn ống nâng xích đây này nóm rộng bọc cả nạp bạc.
សេចក្តីណែនាំរបស់អគ្គលេខាធិការគណៈបកភ្លើងទៀនបញ្ជាក់ថាប្រធានគណៈបកនឹងចាត់តំណាងទៅចូលរួមសមាជិកគណៈបកកម្លាំងជាតិតាមការអញ្ជើញក៏ប៉ុន្តែមិនតម្រូវឲ្យថ្នាក់ដឹកនាំគណៈកម្មាធិការប្រតិបត្តិគណៈបករាជធានីខេត្តក្រុងស្រុកហាន់និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ទៅចូលរួមឡើយ លើកពីនេះគណៈបកភ្លើងទៀនក៏បានហាមប្រាមដែរដល់សមាជិករបស់ខ្លួនថ្នាក់រាជធានីខេត្តក្រុងស្រុកហាន់និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតមិនឲ្យចូលរួមសកម្មភាពនយោបាយណាមួយដែលផ្ទុយពីគោលការណ៍គណៈបកឡើយសូមរំលឹកថាកាលពីថ្ងៃទី8ខែវិច្ឆិកាកន្លងទៅគណៈបកកម្លាំងជាតិដែលទើបតែទទួលស្គាល់ដោយក្រសួងមហាផ្ទៃបានធ្វើលិខិតអញ្ជើញដោយចំហមួយទៅកាន់មេឃុំជំទប់ទី1ជំទប់ទី2និងសមាជិកក្រុមប្រឹក្ស
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់គណៈបកប្រឆាំងគណៈបកកម្លាំងជាតិបានព្យាយាមអូសទាញសមាជិករបស់គណៈបកភ្លើងទៀនដែលជារូបភាពមិនល្អសម្រាប់បកប្រឆាំង ដោយលើកជាយោបល់ថាគណៈបកភ្លើងទៀនគួររកដំណោះស្រាយឡើងវិញនៅប្រជាធិបតេយ្យផ្ទៃក្នុងបកលោកអែមសវណ្ណរាក៏សម្គាល់ថាគណៈបកកម្លាំងជាតិយ៉ាងច្រើនបំផុតបើអូសទាញសមាជិកភ្លើងទៀនបានក៏បានមិនច្រើនដែរនៅក្នុងកលៈទេសៈនេះយ៉ាងច្រើនអាចបានមួយភាគបីនេះបើយោងទៅលើចរន្តឆក់ទាញរបស់លោករងឈុននិងលោកជាមនីដែលជាមេដឹកនាំសហជីពនិងជាអតីតមេដឹកនាំជាន់ខ្ពស់គណៈបកភ្លើងទៀនដែលបាន ប្រកាសចូលរួមជាមួយគណៈបកកម្លាំងជាតិជាបន្តបន្ទាប់សូមរំលឹកថាគណៈបកភ្លើងទៀនត្រូវគេមើលឃើញថានឹងមិនមានឱកាសចូលរួមបោះឆ្នោតបានទៀតទេដោយសារមិនមានឯកសារចុះបញ្ជីគណៈបកច្បាប់ដើម គណៈបកនេះក៏លើកយោបល់ឲ្យគណៈបកឆន្ទៈខ្មែរនៅក្នុងសម្ព័ន្ធភាពបកប្រឆាំងជាកងសឹកគូសម្រាប់ការចូលរួមបោះឆ្នោតជ្រើសតាំងប្រិទ្ធសភានៅឆ្នាំ2021ខាងមុខក៏ប៉ុន្តែសមាជិកគណៈកម្មការនយោបាយនៅមិនទាន់ឯកភាពនៅឡើយស្របពេលជាមួយគ្នានេះគណៈបកកម្លាំងជាតិក៏បានរះឡើងយ៉ាងឆាប់រហ័សដែលមេដឹកនាំគណៈបកថ្មីនេះបានចេញមកពីសមាជិកជាន់ខ្ពស់គណៈបកភ្លើងទៀន តើនេះជាយុទ្ធសាស្ត្រនយោបាយរបស់អ្នកប្រឆាំងឬយ៉ាងណាអ្នកតាមដាននយោបាយនិងសង្គមខ្មែរមើលឃើញថាវាជាស្រមោលមិនសូវល្អគណៈបកភ្លើងទៀននិងគណៈបកភ្លើងអំពូលព្យាយាមហែកសកម្មជននិងអ្នកគាំទ្រគ្នាជាពីរតាមអ្នកវិភាគការធ្វើបែបនេះអ្នកដែលអង្គុយទទួលផលគឺគណៈបកកណ្ដាលអំណាចឯណោះទេ ទោះយ៉ាងណាគណៈបកប្រឆាំងនៅកម្ពុជាសុទ្ធតែទទួលបានបទពិសោធន៍ដ៏ជូរចត់ជាច្រើនមកហើយបទពិសោធន៍ទាំងនោះគួរតែគ្រប់គ្រាន់ផងដែរនេះបើតាមអ្នកតាមដាននយោបាយកម្ពុជា បន្ទាប់ពីតូក្យូលោកប្រមុខការទូតអាមេរិកអង់តូនីប្លីនកិនបានអញ្ជើញទៅដល់ទីក្រុងសេអ៊ូលជាលើកទី1នៅថ្ងៃប្រហ័សទី9វិច្ឆិកានេះគិតចាប់តាំងពីលោកយូនសុកយុលបានឡើងកាន់តំណែងជាប្រធាននាយកប្រដ័យកូរ៉េខាងត្បូងមកនៅក្នុងសេចក្តីថ្លែងការណ៍ក្រោយជំនួបពិភាក្សាគ្នាប្រមុខការទូតអាមេរិកនិងប្រមុខដឹកនាំកូរ៉េខាងត្បូងលោកយូនសុកយុលបានប្រកាសថ្កោលទោសការគ្រប់គ្រងសម្ភារៈបរិក្ខារយោធានិងគ្រាប់រំសេវរបស់ក
ក្រោយទះសនៈកិច្ចរបស់លោកគីមចុងអ៊ុននៅរុស្ស៊ីកូរ៉េខាងជើងទំនងជាបានបញ្ជូនគ្រាប់កាំភ្លើងធំចំនួន1លានគ្រាប់ជាថ្នូរនឹងការផ្ដល់ចំណេះធ្វើទៅក្នុងវិស័យបច្ចេកវិទ្យាអវកាស សម្រាប់អ្នកទទួលខុសត្រូវអាមេរិកការពង្រីកកិច្ចសហប្រតិបត្តិការយោធារវាងមូស្គូនិងភ្យុងយ៉ាងកាន់តែខ្លាំងឡើងនេះប៉ះពាល់ដល់សន្តិសុខតំបន់ខ្លាំងណាស់ លោកប្លីនកិនបានសន្យាថាអាមេរិកនឹងបន្តដាក់សម្ពាធដើម្បីធ្វើយ៉ាងណាឲ្យមានការគោរពសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិផងនិងគោរពសណ្តាប់ធ្នាប់ពិភពលោកដែលមិនរីកសាយភាយអាវុធនុយក្លេអ៊ែរផងក៏ប៉ុន្តែមូស្គូបានឆ្លើយតបវិញថាអំណះអំណាងខាងលើគ្មានភស្តុតាងច្បាស់លាស់ទេក្រៅអំពីអគុណកូរ៉េខាងត្បូងដែលបានបដិញ្ញាជួយអ៊ុយក្រែនលោកអង់តូនីប្លីនកិនក៏បានថ្លែងអំណរគុណលោកប្រធាន
ការប្រយុទ្ធគ្នាបានកំពុងបន្តមានយ៉ាងក្តៅគគុកនៅក្នុងរដ្ឋឆានថាត់បៃខាងជើងរវាងទ្វីបប្រទេសទាំងពីរកាលពីខែតុលាយន្តហោះចម្បាំងអាមេរិកបេហាសពីដែលមានលទ្ធភាពពំក្បាលគ្របនុយក្លេអ៊ែរបានមកចេញធ្វើបេសកកម្មដ៏កម្រមួយនៅក្នុងប្រទេសកូរ៉េខាងត្បូងសហរដ្ឋអាមេរិកក៏កំពុងស្វាស្វែងពង្រឹងសម្ព័ន្ធភាពយោធាត្រីភាគីអាមេរិកជប៉ុននិងកូរ៉េខាងត្បូងទៀតក្នុងក្របខ័ណ្ឌនៃការខិតខំប្រឹងប្រែងប
hay mình thọp miên trong bùa cơ mật đồng sân này tăng bị thay rõ rõ hát nông khai không phẹt cho năm bí bọn mà phải mùi. Trong này, bảo thiên tập bật đây lúc mình sẽ bàn thay nói bảo miền thà bà rất thà bị bá mình cực cực sở thà nạc ca ní đòi bảo sức tập hiệp tê nụ bảo tê nâng trở bù cháy chỉ trán trong này. Lúc mình sẽ bàn thay nhàng đổi ní nếu thằng ngày bột tì bàn bày vị trí ca nơi khả nông cách bảo chống chỉ mùi thân nạc đất nòm xa nơi sốc nâng ca bìa chiết đòi miền ca chô ruộng bì mê đất nòm rô bọp sắc lúc mình ủng lèng. Bảo thiên này tập đầy lúc mình sẽ bàn dốt khởi nhìn thà ca lạc bóng chỉ vật chỉ rừng chạm bách đàm bày đà sẽ thê rập hiếp làng huynh. Cô rộng lực thà tăng bị đồng này khai tội lá đã rót chán thật bài kháng chương cho bụng đàn chân bàn sqoal cả bởi dụt khả nha hăng xa rồi viên tốp rõ thà bị bá nâng xâm bọn bỏ đáp ở vụt chiến phần thú đã ruộm khả nha đòi bầy cọng cứ còn tốp rộng đỏ chết tả ông còn tốp ả rạc khăn nâng xâm bọn bỏ chết thập tay chết mi dành mà nông xa bà đá cần lòng tư xâm bọn bỏ đáp ở vụt chiến phần thú bàn bà bị đắng bị cà chôl cổ cổng bỏ trút bị nứt rồi bỏ thể hiện rõ thà bị bà rộp sập khẳng lãnh bòm tàng phá mùi chùm nuồn chùm náy rồi bọp sắc bàn bà cà sụ tùa sqoal bị cà bắt bóng sọc chinh xuê há nơi chùa prung tán đà chìa sọc chút ra xa xâm rạp cà đọ đô tùm nânh chìa mùi chân tăng bị bền nụ mốc, rồi bọc sắc mặt bàn thua ở thà thị bài ở vây đầy bị sát thà nạc ca, nạc ca bảo dụt to tôn nâng xâm phoán bảo đạp ở vụt chiệt phần thúc của nông rót chàn tê. Ở vây đầy kỳ ai này dạy bàn, ca bảo chôm plâu ở vụt rồi viên phía kỳ tàng bì lực ní miền trung trì thông, bà kết tăng bị thằng ngày rót bảo hát của nông khai công phía chân nam bí bọn bảo phải mùi. Mùi vĩnh tiệt, cái bí bà chôm tốt nâng cồm bà đạp ở vụt chiệt phần thúc tăng bí tràn tuốt sử vọt, rồi bọc sắc có cổng phung bằng tò bà chôm tốt nâng cồm bà chàng đài. Tăng bí thằng ngày rát bà ha, cồm bà chàng trâu bán cho là nà bà đạp ở vụt chiệt phần thúc khá chùi vực vươn, nâng bóng bè ở vụt áo đầm bây bằng tò to tăng tốt nâng rồi bọc sắc. Nóng rời dạp bếp bật màn thằng ngày trong cầu ní, cổ rộng bà chẳng bà nôm khả nha đốt bòm phá nhạc kia rõ thà phí bà, phá lâu thân nol, nâng sắp biên nâng khả nông sốc chế chán, khả nông đồng bòn xa ghen thật bài kháng chương bà tê. Khơi thà bếp ní, rô bọp sắc cầm bông bà chôm tốt nâng sắp mò rô phùm bí khả nông bếp tài mùi đói mạnh đằng thà, ta ách bàn tò tốt tôl chôp rư ớt nâng tốt tôl bàn cầm rất nà tê. Tạm ông ca giả hạ bà chế chiết, miễn mà nụ dạng tạch bì mơn bây bòn nhẹ bàn phía khuôn kích bì ca bà rụt khá nếp bèl nì. Trong này chấn đã chạy đầy cụ bà nè chạy cảm xóm khăn rồi bỏ phù mía nâng chìn nhẹ bà cốt bà cung ở vụt ỏi phù mía. Bán bàn chạy khăn ông thằng ngay ông kia tì bàm bì về chạy ca. Tha miễn chuẩn chiết chấn chả nhẹ bàn rôn cụ hình khăn ông ca bà rụt khá nếp rồi viên tòp rõ thà bì bà phù mía nâng xóm bòn bà đạp bà vụt chiên phần thú khăn ông rọt chàn. Tụn tâm khả nha ni, chánh bàn chùm rung ở rộ bọp sắc xa hạ ca chùm mùi khuôn, đảm bây thử nia sẽ thay rập hiếp nơi tam sai bằng tuột prom đàn ruộm. Xôn là sức nữ sử thoa đảm bây bộ rọt Gaza, bàn bạc thua nơ vị miên bà thiên nê tập đầy Elize nê tì krong Paris, krong cáp đôi bà đàm rộ bọ lúc bà thiên nê tập đầy bà ràng Emmanuel Macron, có bàn tay khả miên đầm nàng rõ tháp bì bàl Israel nà mà nẹ mộc chô ruộm tế. Lúc Macron bàn tù rõ sắp tới cho chê chùm mùi nâng lôn dô rạm bàn trầy Israel Netanyahu rùi hòi ca bịt ngay ổng kia, rùi nâng hai nì dây khả nê mà đoàn tiết khói xôn là sật chọm.
ប្រធានាធិបតីអាញាធិបតីប៉ាឡេស្ទីនបានបញ្ជូនប្រមុខដឹកនាំរដ្ឋាភិបាលមកជាតំណាងអេហ្ស៊ីបដែលគ្រប់គ្រងច្រកចូលតែមួយគត់ទៅកាន់តំបន់ហ្គាហ្សានិងមានទួនាទីគន្លឹះក្នុងការសម្របសម្រួលលំហូរមនុស្សធម៌នោះបញ្ជូនត្រឹមប្រតិភូថ្នាក់ក្រសួងតែប៉ុណ្ណោះ ក៏ប៉ុន្តែលោកម៉ាក្រុងក៏បានពិភាក្សាតាមទូរស័ព្ទកាលពីថ្ងៃអង្គារដែរជាមួយនឹងលោកអាប់ដែលហ្វាតាអាល់ស៊ីស៊ីប្រធានាធិបតីប្រទេសអេហ្ស៊ីបរួចហើយឯចំណែកបណ្ដាប្រទេសអារ៉ាប់ក៏មិនបញ្ជូនតំណាងជាន់ខ្ពស់មកដែរនៅក្នុងសន្ទរកថាបើកសន្និសីទនឹងនៅចំពោះមុខលោកម៉ាក់តាំងហ្គ្រីហ្វីតអគ្គលេខាធិការរងអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការមនុស្សធម៌ព្រមទាំងថ្នាក់ដឹកនាំនានាជាច្រើនផ្សេង
nơi Gaza nâng si giọt đàn ní miên tùm hôm đó tớ mùi quan pi rồi liên đô la Amrik. Pi bê ní đó đâm lạch năm pi quan mập hầy bầy. Có bần tái bà phúc bà thiên nhiệt thập đầy bà ràng bàn à áng thà xoan nơi sất nâng bất mạnh chọc tớ đời khuyên sức đầy thay anh ca ruộng tế. Pi bố bà ràng mình chọn áo chùm nụ bà chùm sức đầy ẩm pi chùm nụi mà nụ sức thóa khai tư dư viết tí ca tô su mặt tệ lơ cùng nất rư có biệt nà mùi. Xoan nơi sất mà nụ sức thóa krong bà rí trời cho lơ phiệp chạy sức đầy miên lạc nạ bà tế bạc ca nông mà nụ sức thóa bật bật. Mình mến chia xoan nơi sất xâm rạp cao tô phiệp khi kháng nà rư có Israel nụ lời. Bắt xâm phía សូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោចា៎សូមអគុណព្រះអង្គដែលអនុញ្ញាតផ្ដល់បទសម្ភាសហើយវិទ្យុបារាំងអន្តរជាតិនៅពេលនេះនៅថ្ងៃទី9វិច្ឆិកានេះគឺជាខួប70ឆ្នាំដែលកម្ពុជាទទួលបានឯករាជ្យពីប្រទេសបារាំងពេញលិញនៅក្រោមការដឹកនាំដោយព្រះបាទសម្ដេចព្រះនរោត្តមសីហនុជាដំបូងខ្ញុំបកកាសនាសូមប្អូនប្រអងរំលឹកពីបុណ្យឯករាជ្យនេះតើអ្វីដែលជាការយល់ឃើញរបស់ព្រះអង្គអំពីពិធីបុណ្យឯករាជ្យ
tiết chiến dương nâng miên ở vây mũi để chia trong krong ở kia là group bứt tết tha bứt tết tôi bứt tết thôm đang tập miên bốn mũi này bằng ruộng chia bồi ruột thuần ai nhưng chung chung bình được ở group bứt tết miên bốn chia mũi này để kêu rung lắc này thì bốn mũi để chia đến nhà miên sẽ đã sống khăn chụp kì chụp ông chụp phu sợ ruột đầm rít khiêm vô chỉ khó quan miên là để nhà bốn ngày buôn cả cả đá buôn cả đá nó cứ chia để nhà bốn ai kia kia bọc kia thế là kia bọc cả ai kia kia anh ở chợ ông lề ចាបងដូច្នេះដូចគ្នាដែរយើងនៅសង្គមខ្មែរយើងបានប្រកាសឯករាជ្យពីអាណានិគមបារាំងថ្ងៃ9ខែវិច្ឆិកាឆ្នាំ1920ហ្នឹងគឺជារយៈបុណ្យមួយដែលមានសារៈសំខាន់ផុតចំពោះជាតិយើងចាយើងទទួលបានសេរីភាពយើងបានរំលឹកភាពទឹកដីរបស់យើងសាជាថ្មីបងកន្លងមកពិធីបុណ្យឯករាជ្យជាតិនេះគេរៀបចំធ្វើយ៉ាងម៉េចដែរតើការរៀបចំនៅឆ្នាំនេះវិញបងត្រង់យល់ឃើញថាស័ក្តិសមដែរទេចំពោះគុណឧបការៈរបស់សម្តេចព្រះបរមរតនកោដដែលត្រង់
ពីមុខខុសទី1យើងរំលឹកស្នាព្រះហស្តរបស់ប្រគនព្រះមហាវីរៈក្សត្រព្រះវិរិយបេតាព្រះបរមរតនកោដ្ឋដែលលោកបានទាមទារឯករាជ្យអធិបតេយ្យភាពពីបារាំងដែលសំខាន់មិនមែនត្រឹមតែឯករាជ្យទេគឺអធិបតេយ្យភាពទៅទៀតចាបងចាដែលមានសារៈសំខាន់នេះខុសទី1ខុសទី2គឺយើងបានទទួលឯករាជ្យហើយ
dương chấp đám chấp tăng pi chín năm một phần bốn hồi hạ sát bảy nấm dương chấp đám sang song sát tháp na bát thế dương sa chít thay dương ban chấp đám mà đây nhà kiêm yộc bịa bờ hồi bạc côn á cứ sát tháp na dương sập ngay nấm dương bờ bịa phi vôn bữa nay sớm mai núng luộc sập gì hà đấy bờ bịa sát tháp na chứ họ chín năm một phần bốn hồi hạ sát bảy nấm dương an biên mua hai vị chi lai thì nè sốc mai មន្ត្រីជាន់ខ្ពស់របស់ខ្មែរយើងទាំងអស់ទៅរៀននៅប្រេនគរទាំងអស់ទៅគុណាព្រះវិរិយបិតាក្តីទាំងមន្ត្រីជាន់ចាស់ដោយសម្តេចអេននុតសម្តេចសឹងសានសម្តេចចក្រីញឹកជុលងឯតអស់ហ្នឹងមន្ត្រីជាន់ខ្ពស់របស់ខ្មែរយើងតែងតែទៅរៀននៅបរទេសតែកំថាបរទេសសូមអភ័យទោសពីព្រោះនឹងប្រេនគរជាដីខ្មែរសម័យហ្នឹង ខ្ញុំសូមថាប្រេនគរជាដីខ្មែរពេលនោះក្រមការគ្រប់គ្រងរបស់បារាំងតែនៅលើទឹកដីកម្ពុជាយើងសពថ្ងៃហ្នឹងបារាំងអត់មានបានកសាងមហាវិទ្យាល័យណាមួយទេដូច្នេះចាប់តាំងពីឆ្នាំ1946ហ្នឹងក្រមការដឹកនាំរបស់គណៈព្រះមហាក្សត្រព្រះបរមរតនកោដ្ឋលោកបានអនុញ្ញាតចាប់ដើមសាងសង់កម្ពុជាយើងសាជាថ្មីហើយនឹងជាពិសេសជាពិសេសប្រព័ន្ធ 2 ដែលលោករងសពតិដាក់សារៈសំខាន់គឺប្រព័ន្ធអប់រំនិងប្រព័ន្ធសុខាភិបាលដូច្នេះការរំលឹកបុណ្យឯករាជ្យហ្នឹងមិនមែនត្រឹមតែឯករាជ្យទេគឺយើងរំលឹកនៅរងចាប់ដើមពេលយើងទទួលឯករាជ្យយើងចាប់ដើមស្ថាបនាប្រទេសជាតិយើងសាជាថ្មីបងក្លេកមកមើលស្ថានភាពបច្ចុប្បន្ននៃប្រទេសកម្ពុជាយើងនេះវិញតើមានការវិវត្តល្អប្រសើរដែរទេចាបាទតាមបងអង្គទតឃើញចាខ្ញុំមានឈ្មោះជាអ្នកប្រឆាំង ក៏ប៉ុន្តែខ្ញុំសូមបដិសេធនៅពាក្យប្រឆាំងនឹងពីព្រោះខ្ញុំអត់មានគោលបំណងប្រឆាំងរាជរដ្ឋាភិបាលថ្នាក់ដឹកនាំអីទេខ្ញុំគ្រាន់តែមានគោលបំណងប្រជែងមតិរបស់ខ្ញុំជុំវិញការអភិវឌ្ឍប្រទេសជាតិយើងណាអានឹងជារឿងឥសរៈសំខាន់ដែលខ្ញុំចង់លើកឡើងចាបងប៉ុន្តែធំបំផុតខ្ញុំទទួលស្គាល់ថាប្រទេសយើងបានវិវត្តល្អណាស់ ប្រៀបធៀបជាមួយប្រទេសដទៃទៀតដែលគេបានជួបប្រទេសនៅរងាវិបត្តិផ្ទៃក្នុងដោយនៅរងាធៀបអាហ្វ្រិកនៅធៀបផ្សេងៗដទៃទៀតដែលគេមានផ្ទុះសង្គ្រាមហើយសង្គ្រាមនឹងរាប់ទសវត្សអត់ទាន់ចប់ទេបើមិនយើងប្រៀបធៀបជាមួយគេយើងខុសទីមួយយើងបានបញ្ចប់នៅរងាវិបត្តិផ្ទៃក្នុងរបស់យើងសង្គ្រាមនៅក្នុងស្រុកយើងឆ្នាំ1946ហើយនឹងចាប់តាំងពីនោះមក ទាំងពីនងមកគឺថារងាថ្នាក់ដឹកនាំបានខិតខំធ្វើយ៉ាងម៉េចបង្រួបបង្រួមខ្មែរជំវិញការអភិវឌ្ឍរួមគ្នាជួយការអភិវឌ្ឍប្រទេសជាតិដូច្នេះនេះជាសារៈសំខាន់ដែលខ្មែរទាំងអស់គ្រប់រូបណាត្រូវតែទទួលស្គាល់យើងស្បថ្ងៃហ្នឹងយើងរស់នៅក្នុងសង្គមដែលមានសន្តិភាពហើយនិងសន្តិភាពហ្នឹងអនុញ្ញាតឲ្យយើងដែលទៅមុខហើយនិងក៏សាងបានលឿនសន្តិភាពមានការអភិវឌ្ឍទៅមុខក៏ប៉ុន្តែកម្ពុជាមានឯករាជ្យភាពពិតប្រាកដដែរ
tôi bảo thế một lứa thực đấy khmer hay năng ăn miên là định rồi thực ba là bảo thế một căn cặp này sầu dương được chứ nhé dương ai nên là định sau này tháng thai dương ai kia riêng trong một đẹp về là chất sắp năm nè còn bên tay đôi chiêm ban trong việc chun mảnh nữa còn nữa lộ ban chiêm chi ai kia riêng bên tay thực tâm là ai kia riêng lộ ban chiêm chi thứ bên tay phiền chỉ prua định sốc mai dương thật nước rôm rồi thực ba rồi bảo bảo bởi xanh chỉ dương thì dây ông phía thì nhờ thơ bà tay phiếp anh nâng vì ai nâng rương xe ai nâng rương xe đối xa ta bất thay dương ổn miên tuộm bỏ rực tế một lực tức đầy khmai hay nâng ổn miên rồi thật bảo bỏ rực tế một lực tức đầy khmai có bản thay ta dương anh nhờ nhiều bài bà tay khăn ông rồi bỏ dương nâng nhiều bài ông ta đã chưa được bỏ dương ai nâng lực lăng xùm nhu hút hát ta dương miên là thơ bà tay phiếp bất bất cót ức ổn ai kia ri ពិតប្រកបឬអត់ហ្នឹងដែលជាដែលលើកសំណួរមួយដែលថ្មមួយចំនួនតែទៅលើកឡើងចំពោះព្រះអង្គខ្មែរមានអធិបតេយ្យភាពពិតប្រកបមិនថាចឹងទេចា៎ខ្មែរយើងមានអធិបតេយ្យភាពមួយកម្រិតកម្រិតបែបម៉េចទៅព្រះអង្គចា៎សពថ្ងៃហ្នឹងបើសិនជាយើងបើសិនជាយើងគិតទៅថាដូចជាយើងទទួលសម្ពាធណាពីបរទេសមួយចំនួនហើយនឹងជាពិសេសប្រទេសខាងលិចដូចជាដូចជា
ប្រទេសទ្វីបអឺរ៉ុបណាក្នុងការដឹកនាំទេជាតិយើងហើយនិងជាពិសេសដឹកនាំសង្គមគិច្ចទេជាតិយើងណាដោយសាររដ្ឋអាមេរិកដោយយុទ្ធនាប្រទេសអឺរ៉ុបគេបន្តយើងថាយើងអត់គោរពសិទ្ធិមនុស្សយើងបានសន្យាចុះ ហើយលេខានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1992គេចាប់យើងបែរទៅក្រោយទៅវិញដូចនេះពេលណាដែលមានសម្ពាធគឺរញ៉េអធិបតេយ្យភាពយើងក៏វារញ៉េវាកម្រិតយើងវាធ្លាក់ទៅតាមនឹងដែរហើយនឹងរញ៉េអានឹងរឿងមួយខុសទី2ដោយសារថាសេដ្ឋកិច្ចរបស់យើងវាអត់រឹងមាំយើងត្រូវតែពឹងផ្អែកទៅលើរញ៉េប្រទេសផ្សេងមហាអំណាចផ្សេង ដើម្បីជួយសេដ្ឋកិច្ចរបស់យើងឲ្យបានរឹងមាំឲ្យបានរីកចម្រើនដូច្នេះអធិបតេយ្យភាពរបស់យើងហ្នឹងក៏វាមានកម្រិតសេដ្ឋកិច្ចដែរតែកន្លែងទាំងអស់ហ្នឹងហើយដែលខ្ញុំយល់ឃើញថាយើងត្រូវតែរួមគ្នាធ្វើយ៉ាងម៉េចរកដូចជាផ្លូវឲ្យយើងឲ្យប្រទេសយើងផ្លៃទៅជាប្រទេសវេលានៅអធិបតេយ្យភាពពេញលេខបងលោកសំរងស៊ីប្រធានស្ដីទៀតតេតៈគណៈបកសង្គ្រោះជាតិម្សិលមិញម្សិលមិញថ្ងៃបានឆ្លៀតស្នើឲ្យ កូនខ្មែរនឹងចងចាំនៅប្រវត្តិសាស្ត្រពិតរបស់កម្ពុជាស្ដីពីព្រះរាជបូជនីយកិច្ចរបស់សម្តេចព្រះនរោត្តមសីហនុសម្តេចព្រះបរមរតនកោដ្ឋនៅក្នុងការទាមទារឯករាជ្យពីបារាំងនៅដើមទសវត្សរ៍ឆ្នាំ1960ថាដោយមានការចូលរួមពីឪពុករបស់លោកចំពោះព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោឪពុករបស់លោកសំរងស៊ីពិតជាបុគ្គលសំខាន់ដែលនាំឲ្យទទួលបានឯករាជ្យពីបារាំងកាលនោះដោយការលើកឡើងនោះដែរទេចា៎ត្រឹមត្រូវហើយដំសំសេរីលោកបាន ដល់ហើយប្រគល់ព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋរហូតទៅដល់ឆ្នាំ1960ណាយើងកុំភ្លេចរឿងហ្នឹងហើយនឹងមិនត្រឹមតែប៉ុណ្ណឹងទេឯកឧត្តមសំសារីដែលត្រូវជាបេដារបស់ឯកឧត្តមសំរងស៊ីគឺបានចូលរួមក្នុងការកសាងយោបាយនៅក្នុងរាជវិទ្យាជាតិយើង ជាពិសេសចូលរួមសរសេរនៅលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងរបស់ចលនាសង្គមរាជនិយមរបស់ប្រគល់ណាព្រះមហាវីរក្សត្រដូច្នេះយើងត្រូវតែរំលឹកនៅស្នាដៃរបស់ជនគ្រប់រូបណាគ្រប់រូបដែលបានចូលរួមនៅក្នុងយុទ្ធនាការទាមទារឯករាជ្យពីបារាំងមិនមែនត្រឹមតែឯកឧត្តមសំសារីទេមានសម្តេចប៉ែននូតមានសម្តេចចក្រីនិកជូឡុងមានសម្តេចចៅសិនកសលមានឥស្សរជនយើងច្រើនណា រហូតដល់ឯកឧត្តមសេនាប្រមុខលន់នល់ក្តីព្រះអង្គស៊ីសុវត្ថិសិរីមន្តក្តីដូច្នេះឥស្សរជនយើងទាំងអស់គ្នាបានចូលរួមចំណែកក្រុមការដឹកនាំរបស់ប្រគល់ព្រះមហាវីរក្សត្រដើម្បី ទាមទារឯករាជ្យអធិបតេយ្យភាពពីបារាំងផងក្រោមប្រយោជន៍បូជនីយកិច្ចទាមទារឯករាជ្យពីបារាំងរបស់សម្តេចនរោត្តមសីហនុបារាំងក៏បានទទួលស្គាល់ដែរថាឯករាជ្យរបស់ប្រទេសកម្ពុជាគឺធ្វើឡើងដោយមិនមានការបង្ហូរឈាមមួយដំណក់ឡើយយល់ស្របពីព្រោះយើងអត់មានសង្គ្រាមអត់មានផ្ទុះសង្គ្រាមទ័ពខ្មែរវាយជាមួយទ័ពរញ៉េបារាំងដើម្បីទាមទារណាបើសិនជាយើងក្លែកមើលទៅប្រទេសផ្សេងជាពិសេសនៅប្រទេសអាហ្វ្រិកខាងជើងដែលស្ថិតន
ដោយរញ៉េដោយប្រតិជនជាតិអង់គ្លេសដើម្បីប្រទេសទាំងអស់នោះធ្វើការអន្តរាគមន៍ណាឲ្យរញ៉េប្រាំងដល់ឯករាជ្យឲ្យមកថ្មីត្រឹមតែរញ៉េប្រទេសអឺរ៉ុបទេយើងកុំភ្លេចថារញ៉េប្រទេសទី1ដែលប្រកួតណាលោកស្តេចយានទៅសហរដ្ឋអាមេរិកទៅប្រទេសផ្សេងដោយរញ៉េដោយប្រតិជនជាតិអង់គ្លេសដើម្បីប្រទេសទាំងអស់នោះធ្វើការអន្តរាគមន៍ណាឲ្យរញ៉េប្រាំងដល់ឯករាជ្យឲ្យមកថ្មីត្រឹមតែរញ៉េប្រទេសអឺរ៉ុបទ
trong cái bùng phổi. Bởi thế này lúc ban thời gian bệnh thời tập nhẹ tập nông ăn đã chết đam bay ăn đã chết đã sụp biết hơi bằng đó là cái gì mà ở dương vịnh chứ bởi thế này cứ vì mình sẽ đã sụp khăn hay năng mình men trâm tại dương thế nhẹ lực lượng năng cứ bứt tê bằng cướp hay thân đất nông bứt tê bằng cướp chấm nón rầm lực thay khăm ai hay năng bằng ở đại miền sầu kềm phụ lang bị chăng kia thế hay năng ai cái gì của ban tự tuôn đời san tệ vị trí đấy. ជាសារៈសំខាន់សារៈសំខាន់កន្លែងណាមួយកន្លែងថងថាខ្ញុំសូមរំលឹករឿងសំខាន់មួយទៀតសំខាន់ថងថាក្រោយពីឯករាជ្យយើងមានបរិង្គនៅក្នុងស្រុកខ្មែរយើងឈើជាងមុនឯករាជ្យ
ខ្ញុំសូមអរគុណព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោដែលបានផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុបារាំងអន្តរជាតិនៅពេលនេះ។ខ្ញុំសូមអរគុណវិទ្យុបារាំងអន្តរជាតិដែលបានផ្ដល់កិត្តិយសធ្វើកិច្ចសម្ភាសន៍ជាមួយខ្ញុំ។ខ្ញុំសូមជម្រាបជូនថាព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោបច្ចុប្បន្នគឺជាព្រះរាជលេខាផ្ទាល់របស់សម្តេចមហាក្សត្រីនរោត្តមមុនីនាថចា៎ បាត់ជកានៅក្នុងឱកាសខួបចិត្តសិបឆ្នាំនៃបុណ្យឯករាជ្យជាតិស្ថានទូតបារាំងប្រចាំនៅប្រទេសកម្ពុជាបានរៀបចំពិព័រណ៍រូបថតដែលបិទនៅមុខរបងស្ថានទូតបារាំងក្រោមចំណងជើងថាកម្ពុជាមើលពីលើអាកាសនៅក្នុងមុនឆ្នាំ 1980 ចំណងថាតើកម្ពុជាមើលពីលើអាកាសអំឡុងឆ្នាំ 1980នេះអីខ្លះតាមដានជាមួយឆ្នាំ50នេះតាមរយៈពិព័រណ៍រូបភាពដែលបិទនៅរបងស្ថានទូតបារាំងនៅក្នុងមុនឆ្នាំ 1980ជាក់ម្ដងទៀតគឺគេបានបង្ហាញនៅទីតាំងខេត្តសៀមរាបក្រុងកសិហនុខេត្តកណ្ដាលជាដើម ជាពិសេសនោះគឺរាជធានីភ្នំពេញហើយតាមរយៈការអង្កេតដែលឡាយតាមរយៈពិព័រណ៍រូបថតនេះគេបង្ហាញអំពីយុទ្ធសាស្ត្រឬក៏តំបន់អំណោយផលផ្នែកកសិកម្មរបស់ប្រទេសកម្ពុជាទូទាំងខេត្តកណ្ដាលតំបន់ប្រវត្តិសាស្ត្រខេត្តសៀមរាបជាដើមអ្វីដែលសំខាន់ជាងនេះទៀតនោះគឺខេត្តបាត់ដំបងខេត្តបាត់ដំបងបើផ្អែកទៅតាមប្រវត្តិសាស្ត្រវាហាក់ដូចជាមានតំណែងតំណងខ្លាំងជាមួយនឹង ប្រទេសបារាំងតាមរយៈការដាក់អាណានិគមខេត្តបាត់ដំបងដែលខ្លឹមសារចារនៅក្នុងរូបភាពបច្ចៈថានៅមុនឆ្នាំ1950អ្នកអរគ្នាបើសិនជាចង់ដឹងពីប្រវត្តិសាស្ត្រប្រទេសកម្ពុជានៅមុនឆ្នាំ1950យើងអាចចំណាយពេលវេលា 30នាទីមកមើលពីព័ត៌មានរូបថតនៅខាងនៅដែលគេបិទជាប់នៅរបងស្ថានទូតបារាំងវានឹងបង្ហាញអំពី ប្រវត្តិសាស្ត្រខ្មែរកាលពីមុនឆ្នាំ 1950មុនពេលវេលាដែលយើងបានឯករាជ្យពីប្រទេសបារាំងនៅក្នុងឆ្នាំ 1950យើងមើលរូបភាពបន្ថែមយើងដល់ផ្ទះយើងស្រាវជ្រាវបន្ថែមទៀតយើងកាន់តែស្វែងយល់អំពីប្រទេសកម្ពុជាកាលពីមុនបានឯករាជ្យពីប្រទេសបារាំងនៅក្នុងឆ្នាំ 1950 តែគណៈពិសេសមកតាមរយៈផ្ទាំងពួររូបថតដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺខ្ញុំចាប់អារម្មណ៍ខេត្តអបសេនុខេត្តអបសេនុត្រូវបានស្ថានទូតបញ្ជាក់ច្បាស់ច្បាស់ហ្មងថាមុនពេលដែលបដូរឈ្មោះជាក្រុងអបសេនុនៅក្នុងឆ្នាំ1953ហើយនៅខាងក្រោមនេះគេដាក់ថាព្រៃឈើតាមមាត់សមុទ្រមុនការសាងសង់ក្រុងអបសេនុព្រៃឈើសមុទ្រ យើងបើយើងមើលតាមរយៈរូបភាពផ្កាយរណបយើងឃើញវាសារភាពនៃព្រៃឈើដ៏អស្ចារ្យនៅអំឡុងឆ្នាំ 1960នេះគឺជាផ្ទាំងរូបភាពចុងក្រោយដែលបិទនៅលើរបងស្ថានទូតបារាំងភ្នំពេញនៅក្នុងឆ្នាំ 1960វាស្ថិតនៅចំណុចប្រសព្វរវាងទន្លេមេគង្គនិងទន្លេសាបទីតាំងលំនៅឋានរបស់ពលរដ្ឋ
Cô chấm điểm chun tha bị bỏ rụt thọt cam bị chia mờ bị lừa làm hoa ác chia phái mũi này cam bị thi chia tràn điện đôi chia cả chạm bằng chạm phim nhún đà là sát than tụt bà răng đẹp chạm láng đam bay ọp ọp chấm nong bị xe đà là sạp cho bờ tây cam bị chia nâng bờ tây bà răng nâng nâng ọc cả khúc ti chất sấp nơi tị viêm bọn ai kri chết ở bờ bờ tây cam bị chia bờ tây cani nâng trời thua láng chạm bị thằng ai tị bờ mày khai vị chia cả rồi hốt đặt thằng ai tị đập bị khai thân núi chân nam bị bọn mà phải bay bờ tây ca cam bị chia bờ chạm thằng ai លោករងឈុនអនុប្រធានគណៈបកភ្លើងទៀននៅព្រឹកនេះបានប្រកាសជាផ្លូវការថាលោកនឹងដើរចេញពីបកភ្លើងទៀនហើយងាកទៅចូលរួមនយោបាយជាមួយគណៈបកកម្លាំងជាតិដែលទើបបង្កើតឡើងជាង1ខែក្នុងសនសុសាព័ត៌មាននាព្រឹកនេះលោករងឈុនបានបញ្ជាក់ជំហរថាការចាក់ចេញពីត្រណមចាស់ទៅទុំត្រណមថ្មីដោយលោកសង្កេតឃើញផ្ទះចាស់ដែលសម្ដៅទៅលើបកភ្លើងទៀនបានបាត់បង់ឱកាសប្រកួតប្រជែងផ្នែកនយោបាយនិងមិនអាចចូលរួមការបោះឆ្នោតបន្តទៀតបានបើតាមលោករងឈុនការចូលរួមជាមួយគណៈបកកម្លាំងជាតិគឺដើម្បីបន្តចរន្តនយោបាយនិងគោលជំហរដើមរបស់បកភ្លើងទៀនរួមនឹងបង្កើនកម្លាំងនយោបាយប្រជាធិបតេយ្យកាន់តែធំធាត់ឈានទៅដល់ការដឹកនាំប្រទេសសម្រាប់អ្នកវិភាគនយោបាយវិញពួកគេយល់ថាការដើរចេញរបស់លោករងឈុនហាក់មិនសល់បញ្ជាក់ពីការបាក់បែកផ្ទៃក្នុងរបស់បកភ្លើងទៀនឡើយក៏ប៉ុន្តែនេះជាឱកាសរបស់អ្នកប្រជាធិបតេយ្យដើម្បីអាចប្រមូលផ្ដុំកម្លាំងគ្នាឡើងវិញលោករងឈុនខ្ញុំសូមប្រកាសនៅមុខអ្នកសារព័ត៌មានក៏ដូចជាអង្គតំណាងអង្គការសង្គមស៊ីវិលក៏ដូចជាមានសកម្មជននយោបាយទាំងបកភ្លើងទៀនទាំងគណៈបកកម្លាំងជាតិក៏មានវត្តមាននៅទីនេះថាខ្ញុំនឹងចាក់ចេញបាទចាក់ចេញពីគណៈបកភ្លើងទៀនពីម៉ោងនេះថ្ងៃនេះហើយខ្ញុំនឹងបន្តជីវិតនយោបាយរបស់ខ្ញុំបន្តទៀតអញ្ចឹងជំហរផុសខ្ញុំនឹងជ្រើសរើសគណៈបកកម្លាំងជាតិតែម្ដងលោកគឹមសុភិរិទ្ធអ្នកនាំពាក្យគណៈបកភ្លើងទៀនថាការចាក់ចេញពីបកភ្លើងទៀនរបស់លោករងឈុនគឺជាសិទ្ធិបុគ្គលអានឹងវាជឿធម្មតាជាសិទ្ធិណាជាពីនយោបាយរបស់បុគ្គលម្នាក់ៗក្នុងការធ្វើការសម្រេចចិត្តដើម្បីទៅធ្វើសកម្មភាពនយោបាយនៅគណៈបកណាដែលគេយល់ថាអាចឈ្មោះទៅដល់គោលដៅទេសំខាន់គោលដៅទេបើគោលដៅទៅវាដូចគ្នាស្រាលតិចជាតតៃអញ្ចឹងវាគុំតែនឹងទៅជួបគ្នាវិញទេខ្ញុំគិតថាវាអត់មានអីសំខាន់ទេណាគាត់ថាគេមើលទៅភ្លើងទៀនអាចនឹងមានបាត់បង់ឱកាសទៅបានគេខ្វះឱកាសគេអាចនឹងទៅធ្វើសកម្មភាពដើម្បីស្ដារតែជាតែនៅគណៈបកណាមួយទៀតដែលគេយល់ថាមានចូលដៅឬគ្នាមានចក្ខុណៈមានគោលយោបាយសហការគ្នាលោកមីកសវណ្ណរាប្រធានបេសកកម្មក្រៅប្រទេសនៃវិទ្យាស្ថានស្រាវជ្រាវគោលនយោបាយយល់ថានេះជាយុទ្ធសាស្ត្រនយោបាយបែបខ្ចីដៃគ្នាប្រើការដែលថ្នាក់ដឹកនាំកំពូលថ្នាក់ដឹកនាំកណ្ដាលរបស់គណៈបកភ្លើងទៀនចាក់ចែងជាបណ្ដាបណ្ដាទៅចូលរួមគណៈបកកម្លាំងជាតិហើយគណៈដែលគណៈបកភ្លើងទៀនបានចងសម្ព័ន្ធជាមួយនឹងគណៈបក3ទៀតដែលជាអតីតគណៈបកសិទ្ធិមនុស្សអតីតគណៈបកសង្គ្រោះជាតិនិងគណៈបកមូលដ្ឋានប្រជាធិបតេយ្យឯហ្នឹងគឺថាយើងឃើញហេតុផលនៃនយោបាយក្នុងដំណោះស្រាយការខ្ចីដៃគ្នាប្រើក្នុងហេតុផលទៅរួចមិនទៅរួចនៅក្នុងសម្ព័ន្ធភាពគណៈបកទាំង3ហើយគណៈបកទាំង4ជាសម្ព័ន្ធភាពជាមួយភ្លើងទៀនបានសន្យាថាចាត់យកគណៈបកឆន្ទៈខ្មែរដើម្បីទៅចូលរួមចោះឈ្មោះបោះឆ្នោតសភានិងក្រុមប្រឹក្សាស្រុកខណ្ឌរាជធានីខេត្តនឹងជាចំណុចទី1ហើយចំណុចទី2គឺថាគណៈបកភ្លើងទៀនអាចមើលឃើញថាគណៈបកកម្លាំងជាតិដែលជាអតីតមន្ត្រីជាន់ខ្ពស់នៃគណៈបកភ្លើងទៀនក៏ដូចជាអតីតនៃគណៈបកសំរងស៊ីពីមុនមកយើងឃើញថាជាឈាមថ្មីបន្តវេនរបស់គណៈបកសំរងស៊ីគណៈបកភ្លើងទៀនគឺលោករងឈុនអាចនឹងក្លាយជាបេក្ខភាពប្រធានគណៈបកកម្លាំងជាតិលោករងឈុនថាលោកនឹងថ្នាក់ដឹកនាំផ្សេងទៀតត្រូវស្វាស្វែងរកផ្ទះថ្មីគណៈការចាក់ចេញនាពេលនេះគឺជាគំនិតដើមរបស់បកភ្លើងទៀនខ្ញុំសម្រេចចិត្តទៅលើគេថាគំនិតដើមមានន័យថាថ្នាក់ដឹកនាំគណៈបកភ្លើងទៀនទាំងអស់តែចែកគ្នាទោះបីក្រៅផ្លូវការមិនផ្លូវការបានផ្ដោតថានឹងយកផ្ទះថ្មីអាហ្នឹងគេប្រើពាក្យថាផ្ទះថ្មីទោះបីមានសម្ព័ន្ធហើយក៏ដោយជាអត្តភាពគឺយកផ្ទះថ្មីបើផ្ទះថ្មីបង្កើតមិនតាន់អាចខ្ចីផ្ទះគេនៅឬជួលផ្ទះគេនៅអាហ្នឹងនិយាយពាក្យអត្តចែកគ្នាណាអញ្ចឹងខ្ញុំ
chia chùm ho ở lục sậy đang hay nhầm trời đất cờ độc nơi cầm đất đảo chân cục nhầm xâm ra chật thật từ cầm lăng chết cứ cờ độc nơi cầm đất đảo tìm mùi tìm bí nhầm xâm ra chật từ tam nặng đất nòm nặng bạc lên tiền nặng cầm chết mình này thật thật nặng khét sọc không xâm cạt có đồ chía nẹ quan trò đại quát chẳng tên nữ tiệt mày lục rong chôn bần tò hãy bật sân hạ dương nữ ao và nạ bạc lương tiến bên nâng ọt miên là nẹ bần tò đầm ná hơi và nạ bạc lương tiến có mình ai chô rô cả bọc chân chẳng cái thà đầm ná bạc chia thập tay nữ cầm bạc chia cư trời bàn chọp hơi chẳng hai miên này thà đồ dương chi làng trông tư xìm riêng chân bọn ta chạy đón là nên việc tự đọc cốn nên việc trời cho bà ra kia ạ ai tư mục bọn to tiền chẳng ạ dân trời miền là mỗi tiết cứ sang sang vì là nâng đọc bay thứ mấy tự đó cô đói cứ xìm riêng đôi chân này đôi chân này bà chân ở bê cái nạ bạc lương tiên mình ai cho ruông cả bỏ chân nào bán chân dương trời tại phương đầm nạ bọn to tiết dương chi làm xên chi làm xên thứ mấy ai tại đó cô đã đầm bay cái đa sầm rạch bầm non bỏ thả rồi bỏ phải chia bỏ rạch đại trang bàn và tê môi miền niệm tệ rọt và tê môi miền và chia thập tay nâng cả cơ rục sức thị mạng hai cái nạ bạc lương tiên dương đầm co tốc chặt tốc đô chia cái đa sở đạo môn tì chia tì sở cà rạ ở đó bọc nẹ và chia thập bạc tài lúc mịt xoàn ra dồn khởi thà bạc phần lương tiến công phong dọc dụt tờ xa bụi mũi bánh bàn sạch bì bạc phần lương tiến cất bà dụt tờ nìa ca bụi mũi bánh bàn sạch bì hãy đây bàn bụi mũi bánh bàn sạch bì cái này cất trông xâm quân chứ mũi nâng cả nạ bạc tiếng bấy mình này thật buồn cả nạ bạc cứ mình cả nạ bạc chăn tiệm khmai là bọc con lục quân con nâng hay lục con lục quân con lục quang môn ít cá có chi ạ kệ là khát ca sợ đây tì này cái này cái nạp bạc lương tiến hay mà chọn sản phân cho môi cái nạp bạc phí tiết cứ cái nạp bạc cài thủng rông rồi bỏ lục bò hôm u chán rớt nên cái nạp bạc mù là than và chia thập tay rồi bỏ lục dênh vừa rẻ hình chăng sản phân là phiếp nâng cứ thay cật ai sầm rạch tay dục bạc chăn tiệm khmai chăng tao hay cật chai bài cái chuẩn đầm nàng bật sập hiến sầm ai chật bật sập hiến nó tam phùm phía ấy chăng tao trong bật xa sốp cho bạp sập bộ là phía bật trong bật xa không sẵn cắt đây chỉ ông bọc chân áo ạ sẽ còn nâng cật ai chưa rư bọc chân áo đôi tư cái nạc bạc chăn tiệm đời xa mệt cật mình ai bọc chân áo đôi tư cái nạc bạc lương tiên ở sập bộ là phía khó cho bạp khó ấy tam bật chạy cái tê hai phòng vô bài chăng hay cái nạc bạc cầm lăng chết ní có ai chia cái nạc bạc bầm rong mùi sầm rạp và thật trong bậc xa ạ sẽ có lúc ở tờ bó hỏi cái nạ bạc chăn tiệm khám ác cất ai tờ bó hỏi cái nạ bạc cầm lăng chết đây nâng tờ xong cho chúng mua bó chân áo cho ai ơn bó chân áo bó chí ạ sẽ có nơi xa mà chất bậc sử phía hay nâng trong bậc xa sọc khăn rí thì nì khách nâu đàm chân áo cao vì có biệt cả đá chân áo cao vậy nâng bì chân áo phí phân và phải bốn chẳng cứ thật cất chúng nành bụi mũi bàn bàn sát bí lục mịt xoàn ra áng thà cả chạy trên nhà bò lục rong chốn mân bàn bằng hành vì cả bạc bạch phát tích nông ở rư đâm bầy liếp xa cả ra vầy lại. Vì chỉ cầm lăng này cả bằng to vên rồi bò nhẹ phải chia thập tay tam rồi dịa bôl mũi đai tranh bị ở đất cả nạc bạc xoam đèn xí cả nạc bạc lương tiến hay chỉ ở đất này cả ruộng ruộng này cả nạc bạc xoam đèn xí nâng mọc bằng cả chỉ bôl nhẹ thamay mũi đai miên nền nề cả tờ râu cả nạc bạc lục xăm đèn xì chăng anh nâng viên chỉ sách này vô bái đồ bò bọc quần mà nẹ dương mình ai tha ca bằng ca cái nạp tác đầm bay liệp sạc ra đầm bay bằng ca và cuột và trên khía ta mà dễ ca bạch bạc tay khi nông cứ thay dương mình ai tên này dây nâng ca tế bố sách thơ này vô bái thì nên nâng ca phía đau rọt thò mà nụnh chăng hai cứ thay chỉ sách đồ bò bọc quần mà nẹ đá cất đăng bi sạc mặt tập hiếp là tập hiệp cất hay nâng ca chong krong bản đông này nẹ bà chia thập tay nẹ sạc hà chết rứ có bánh dù vân thì sách chúng nên kháng cứ thay cất thay cho ruộng sầm rắp bằng to chùm nguyên đây cái nạp bạn vô bái đại dương mình ai tàu vay đầm lấy tàu vì phía tàu thơ ca xoan để tham chùm nguồn bộ nè vô bái để tàu bởi cao cái nạp bạn nổ lời lục kim su phê rật chúng cất khá viên là chỉ hướng này bạch bạn thì ai chưa giúp việc gì nóng không ca chai dùm lê ca nia bỏ hàng nè chưa được tay rồi dương mơ sầm lăng bạch bạn với tôi là tha liên lệ nằm bây giờ xoay rộng phòng bởi giao tầm nánh tu nền tí vừa ọt đấy thóng còn là sao cái xuôi sẽ cam phiết xuôi xây mục lời cổ đại tầm mối được công ta chụp khi ở tí hoa dân tay của bông xám
មួយទៅផ្លូវលេខ3មួយទៅផ្លូវលេខ4កុំជួបគ្នានៅវិរិញលោកស៊ុនចន្ទធីប្រធានគណៈបកកម្លាំងជាតិបញ្ជាក់ថាការចាក់ចេញរបស់ថ្នាក់ដឹកនាំរបស់គណៈបកភ្លើងទៀនមិនសរបញ្ជាក់ពីការបាក់បែកសម្លេងអ្នកប្រជាធិបតេយ្យឡើយការចាក់ចេញរបស់អ្នកប្រជាធិបតេយ្យអ្នកសាជាតិពីគណៈបកភ្លើងទៀនមកចូលរួមគណៈបកកម្លាំងជាតិនៅពេលនេះមិនមែនជាការបំបែកសម្លេងអ្នកប្រជាធិបតេយ្យទេដោយដែលប្រជាពលរដ្ឋមហាជនដឹងហើយថាគណៈបកភ្លើងទៀនគឺជាគណៈបកប្រជាធិបតេយ្យពិតប្រាកដស្មោះត្រង់ពីពុះជាតិមានអិសរាជជនតស៊ូនយោបាយជាច្រើននៅក្នុងជួរគណៈបកភ្លើងទៀនសព្វថ្ងៃក៏ប៉ុន្តែអ្វីដែលគណៈបកភ្លើងទៀនមិនអាចបន្តដំណើរទៅមុខទៀតបានគឺដោយសារគណៈបកភ្លើងទៀនពុំមានឯកសារគ្រប់គ្រាន់ដើម្បីបំពេញនីតិវិធីតម្រូវការច្បាប់ដែលកំណត់ដោយគណៈកម្មការជាតិក្នុងការបោះឆ្នោតដូច្នេះគណៈបកភ្លើងទៀនមិនអាចចូលរួមគ្រប់ការបោះឆ្នោតទាំងឡាយនៅពេលបន្តបន្តទៅទៀតបានទេដូច្នេះហើយបានជាខ្ញុំជាបុគ្គលមួយរូបដែលធ្លាប់ស្មោះត្រង់ចំពោះគណៈបកភ្លើងទៀនបានសម្រេចចិត្តមកបង្កើតគណៈបកថ្មីគឺគណៈបកកម្លាំងជាតិនេះគឺដើម្បីប្រមែប្រមូលអសរជននយោបាយអ្នកសាជាតិនៅក្នុងជួរគណៈបកភ្លើងទៀនដែលចង់បន្តដំណើរទៅមុខទៀតឲ្យមកចូលរួមជាមួយគណៈបកកម្លាំងជាតិដូច្នេះបើទៅខាងមុខគណៈបកភ្លើងទៀននឹងទទួលបានឯកសារគ្រប់គ្រាន់ហើយអាចមានលទ្ធភាពស្របច្បាប់ចូលរួមក្នុងការបោះឆ្នោតជាបន្តបន្តទៅមុខទៀតបាននោះកលៈទេសៈពេលនោះថ្នាក់ដឹកនាំគណៈបកកម្លាំងជាតិនឹងពិចារណាដូច្នេះអ្វីៗទៅរងចាំស្ថានភាពជាក់ស្ដែងពេលវេលាជាក់ស្ដែងបាទបើតាមលោករងឈុនក្នុងករណីលោកខ្លាយជាសមាជិកពេញសិទ្ធិនៃគណៈបកកម្លាំងជាតិលោកនឹងលើកឡើងពិភាក្សាអំពីការចូលរួមជាមួយសម្ព័ន្ធឈ្មោះទៅអនាគតលោកគឹមសុភិរឆ្លើយតបនិយាយរួមទៅយើងបានប្រកាសពីគោលជំហរយើងខាងដើមហើយឲ្យលក្ខណៈបកណាមានគោលដៅដូចគ្នាមានទស្សនៈមានគោលនយោបាយដូចគ្នាប្រហាក់ផែគ្នាហើយយើងនឹងបានជាស្វាគមន៍ទាំងអស់ពីព្រោះអីការប្រមូលផ្ដុំកម្លាំងប្រជាធិបតេយ្យសម្រាប់ធ្វើសកម្មភាពឈ្មោះទៅការស្ដារឡើងវិញនៅជីវជាតិតែនឹងវាមិនមែនជាមុខងារផ្ដាច់មុខរបស់គណៈបកភ្លើងទៀនទេហើយគណៈបកភ្លើងទៀនក៏ត្រូវការមធ្យោបាយផ្សេងៗទៀតដើម្បីធ្វើកិច្ចការរួមគ្នាចំពោះទៅការស្ដារលទ្ធិប្រជាធិបតេយ្យនេះផងដែរចំពោះគោលនយោបាយថ្មីលោកមេឃសវណ្ណរាលើកឡើងថាលោកមិនអាចវាយតម្លៃបានទេថាគណៈបកកម្លាំងជាតិឬសម្ព័ន្ធភាពឈ្មោះទៅអនាគតមានកម្លាំងប៉ុណ្ណាដើម្បីប្រជែងជាមួយគណៈបកកាន់អំណាចឡើយរឿងធ្វើនយោបាយយើងមិនអាចវាយតម្លៃថាតើជាដៃគូសមនឹងគណៈបកកណ្ដាលអំណាចឬក៏មិនសមយើងមិនអាចសន្និដ្ឋានបានគឺជាភាពជាក់ស្ដែងហើយមានសេរីនឹងយុត្តិធម៌ត្រឹមត្រូវអាចទទួលយកបានក្នុងការប្រកួតប្រជែងគ្នាខ្ញុំថាចាំរងចាំមើលការប្រកួតប្រជែងស្មើមុខស្មើមាត់គ្នាមួយទោះបកតូចបកធំអីគឺថាពួកគាត់អាចប្រកួតប្រជែងគ្នានៅឆ្នាំ2027បោះឆ្នោតក្រុងសាឃុំសង្កាត់នៅឆ្នាំ2028បោះឆ្នោតថ្នាក់ជាតិអាណត្តិទី8ខ្ញុំថាយើងរងចាំមើលទាំងអស់គ្នាថាសមជាដៃគូប្រកួតឬមិនសមជាដៃគូប្រកួតព្រោះគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកនៃអ្នកបន្តវិញអ្នកជំនាន់ថ្មីដូចគ្នាហើយគណៈបកកម្លាំងជាតិនឹងទៅថ្ងៃមុខមានគណៈបកជំនាន់ថ្មីអីទៀតគឺជាកម្លាំងនៃអ្នកចំនួនថ្មីឈាមថ្មីកំណត់ថ្មីគិតថ្មីធ្វើថ្មីខ្ញុំថាវាជារឿងល្អមើលឲ្យតែការបោះឆ្នោតមួយសេរីនិងត្រឹមត្រូវយុត្តិធម៌ដែលអាចទទួលយកបានបាទសម្រាប់លោកគឹមសុភិរិទ្ធការចាក់ចេញម្ដងមួយម្ដងមួយរបស់ថ្នាក់ដឹកនាំបកភ្លើងទៀនមិនបានជះផលអវិជ្ជមានដល់ទំនុកចិត្តរបស់ម្ចាស់ឆ្នោតនោះទេយុទ្ធវិធីវាមានច្រើនហើយមានស្វ័នប្រឆាំងទេឧទាហរណ៍ខ្ញុំឧទាហរណ៍នៃការមុនគេថាគណៈបកសុខភាពមនុស្សហើយនិងគណៈបកសន្តិសុខបែកបាក់គ្នាធ្វើឲ្យកម្លាំងចប់ស្អើយប៉ុន្តែពេលណាមានដើម្បីផលប្រយោជន៍នោះដើម្បីគោលដៅនោះគេអាចរួមរងគ្នាឡើងវិញណាចឹងជាយុទ្ធវិធីគឺគ្រាន់តែថាគេចង់ធ្វើសកម្មភាពឲ្យបានល្អប្រសើរពីព្រោះគណៈបកព្រឹងទៀនមានពេលខ្លះមិនអាចធ្វើបានចឹងឯងអត់តន់អីត្រូវបារម្ភទេអ្នកបោះឆ្នោតពីព្រោះការបោះឆ្នោតនៅឆ្ងាយណាហើយសំខាន់គឺមើលឆន្ទៈឯងនឹងគោលដៅឯងបើដូចបាក់ភ្លើងទៀនយើងគាត់មានគោលដៅមានក្បត់គោលដៅមានក្បត់ឆន្ទៈទេនៅតែមានបំណងស្ដារលទ្ធិចិត្តដូចនេះរឿងនេះវានៅតែអញ្ចឹងគណៈបាក់រដ្ឋាភិបាលក៏ចឹងដែរបើយើងមើលគោលដៅមើលសកម្មភាពគាត់ដូចគ្នាអានឹងវាអត់មានអីទៅភ័យបារម្ភទេលោកសុនចន្ទធីយើងនៅតែត្រូវការកម្លាំងអ្នកស្នេហាជាតិទៅប្រកបកម្លាំងអ្នកប្រជាធិបតេយ្យទៅប្រកបរួមទាំងប្រជាពលរដ្ឋខ្មែរអ្នកស្នេហាជាតិដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យហើយមានបំណងចង់បានការផ្លាស់ប្ដូរជីវវិជ្ជមានដែលការបោះឆ្នោតសូមមកចូលរួមកម្លាំងគ្នាជាមួយគណៈកម្លាំងជាតិដើម្បីទប់ស្កាត់នៅអំពើឈ្លានពានរបស់បរទេសប្រឆាំងនឹងអំពើផ្ដាច់ការអំពើពុករលួយពួកនិយមឈ្នានីឲ្យបាននៅឯកភាពជាតិ
អធិបតេយ្យភាពបូរណភាពទឹកដីខ្មែរដែលឈានទៅអនុវត្តគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ាឲ្យមានការគោរពសិទ្ធិមនុស្សធានាយុត្តិធម៌សង្គមនិងធ្វើយ៉ាងម៉េចឲ្យមានឯកភាពជាតិសម្ដៅទៅលើការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដូច្នេះជួបក្នុងអន្តរការនេះយើងមើលឃើញថាមានថ្នាក់ដឹកនាំនៅក្នុងជួរគណៈបកភ្លើងទៀនទាំងថ្នាក់ជាតិទាំងថ្នាក់ក្រោមជាតិបានមកចូលរួមជាមួយគណៈបកកម្លាំងជាតិនៅពេលនេះក៏ដោយក៏មិនទាន់គ្រប់គ្រាន់ដែលយើងអាចនឹងឈានទៅប្រកួតប្រជែងយកជ័យជំនះជាមួយនឹងគណៈបកកម្លាំងបានដែរដូច្នេះបានយើងនៅតែត្រូវការកម្លាំងអ្នកជាតិតៃជាបន្តទៅទៀតបាទ